ណាជាបឋមខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់គួងខ្ពស់សព្វសព្វកាលទាំងពួងសូមនមស្ការព្រះត្រៃសង្ឃព្រមទាំងព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើន ចម្រើនពរញាតិញោមពុទ្ធបរិស័ទណា គ្រប់គ្នាទាំងអស់ដែលបានស្ដាប់លើសំឡេងព្រះធម៌នៅក្នុងរាត្រីនេះណាទាំងពុទ្ធបរិស័ទនៅប្រទេសកម្ពុជានៅអូស្ត្រាលីកាណាដាអាមេរិកហើយនឹងញាតិញោមស្ដាប់តាមការឡាយប្រធរណាចម្រើនពរទាំងអស់គ្នាបងរាត្រីនេះថ្ងៃណាថ្ងៃ8កើតខែផលគុណឆ្នាំកលឯកសពុទ្ធសករាជ2563កម្មវិធីពលិពុទ្ធសាសនាបង្ហាត់បង្រៀនប្រធរតកតងជាមួយនឹងសិលហើយនឹងសិក្ខាបទហ្នឹងជាប់តកតងជាមួយនឹងព្រះអភិធម្មផងដែរណាក្នុងការលើកឡើងនៅសិក្ខាបទសិលណាក្នុងអកុសលកម្មបទរហូតដល់កុសលកម្មបទទាំងអស់នេះគឺជាវិន័យរបស់ក្រហមអ្នកនៅគ្រប់គ្រងផ្ទះទាំងជាខ្សែបន្ទាត់សម្រាប់ញាតិញោមពុទ្ធបរិស័ទអ្នកនៅគ្រប់គ្រងផ្ទះហ្នឹងគោរពប្រតិបត្តិតាមព្រះបរមពុទ្ធោវាទណាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ដូច្នេះគ្រហស្ថទាំងឡាយក៏ត្រូវសិក្សានៅសិលសិក្សានៅវិន័យរបស់ខ្លួនណាតកតងទៅជាមួយនឹងសិក្ខាបទ5ក្តីសិក្ខាបទ8ក៏ដោយតកតងជាមួយនឹងកម្មបទ80ក៏ដោយគឺយើងត្រូវសិក្សាដើម្បីឲ្យបានយល់ណាក្នុងធម៌ដែលខ្លួនត្រូវប្រតិបត្តិណាធម៌ណាដែលខ្លួនត្រូវលះបង់ធម៌ណាដែលខ្លួនត្រូវចម្រើនហ្នឹងគឺយើងត្រូវសិក្សាអំពីសិលហើយនិងវិន័យរបស់ខ្លួនឲ្យបានចេះផងដែរក៏ណាក្នុងការបង្ហាត់បង្រៀនក្នុងអកុសលកម្មបទហ្នឹងគឺ
ចូលមកដល់ការវិនិច្ឆ័យអកុសលកម្មបុតដោយអាការៈ5យ៉ាងណាហើយដោយអាការៈ5យ៉ាងហ្នឹងគុណចាស់ញាតិញោមបានកត់មកអស់ហើយដោយធម្មតោចា៎ណាដោយធោគឺអង្គធោទី1ហ្នឹងហើយទី2ដោយកតថាសតោដោយចំណែកណាដោយចំណែកមានន័យថាសិក្ខាបទខ្លះជាកម្មបទសតសិក្ខាបទខ្លះជាមូលផងជាកម្មបទផងណាហើយនឹងទី3គឺដោយអារមណតោដោយអារម្មណ៍ក្នុងសិក្ខាបទ1ហ្នឹងសតតែមានអារម្មណ៍ហើយនឹងទី4ដោយវេទនតោគឺដោយវេទនាហ្នឹងគឺបានបញ្យល់មកដល់វេទនតោហ្នឹងទេហើយនឹងទី5គឺមូលតោដោយមូលអញ្ចឹងក្នុងការបញ្យល់ខ្ញុំនៅអាត្មាភាពនៅរាត្រីនេះគ្រាន់តែបញ្ជាក់បន្ថែមណាក្នុងសិក្ខាបទនីមួយនីមួយដែលប្រកបដោយវេទនាដូចជាបាណាតិបាតប្រកបដោយណាទុក្ខវេទនាយើងអាចប្រើពីឲ្យចំទៅគឺប្រកបដោយតោមនោសវេទនាហើយអត្តនេទានមានវេទនា3ណាមាននៅសោមនោសវេទនាមាននៅណាទុក្ខវេទនាគឺតោមនោសវេទនាហ្នឹងហើយនៅមាននៅឧបេខាវេទនាហ្នឹងហើយកាមេសុមិច្ឆាចារៈមានវេទនា2គឺសោមនស្សវេទនាហើយនឹងឧបេខាវេទនានឹងខ្ញុំនៅអាត្មានិយាយអំពីវេទនាដែលជាឥន្ទ្រិយភេទន័យទៅព្រោះមេរៀននឹងកាលណាបើយើងមិនបានបញ្យលឲ្យច្បាស់លាស់ហើយញាតិញោមស្ដាប់មិនបានទេនិយាយច្រឡំគ្នាច្រឡំគ្នាព្រោះនៅក្នុងសិក្ខាបទទាំងនោះប្រើពាក្យទុក្ខវេទនានិងប្រើពាក្យសោកវេទនាចឹងគុណចាស់ញាតិញោមអាចច្រឡំជាមួយនឹងសោកវេទនាផ្លូវកាយទុក្ខវេទនាផ្លូវកាយណាព្រោះសោកវេទនាដែលកើតតាមផ្លូវកាយទុក្ខវេទនាដែលកើតតាមផ្លូវកាយគឺជាវិបាកទាំងជាវិបាកណាជាផលរបស់កម្មមិនមែនជាតួកម្មទេមិនមែនជាតួចិត្តដែលប្រព្រឹត្តធ្វើនៅកម្មទេណាយើងចែកគ្នាឲ្យដាច់ណាបើមិនអញ្ចឹងទេការសិក្សាហ្នឹងគឺអត់យល់ទេណាអត់យល់ដូច្នេះចំពោះវេទនាដែលយកទៅប្រើនៅក្នុងអកុសលកម្មបទសិក្ខាបទ1ហ្នឹងបើគុណចាស់ញាតិញោមឃើញថាសិក្ខាបទណាដែលប្រកបដោយសោកវេទនាឬក៏សិក្ខាបទណាដែលប្រកបដោយទុក្ខវេទនានោះគឺមិនមែនជាសោកវេទនាឬក៏ទុក្ខវេទនាដែលកើតតាមផ្លូវកាយទេណាគឺជាសោកវេទនានិងទុក្ខវេទនាដែលកើតតាមផ្លូវចិត្តប៉ុន្តែដោយការសម្ដែងដោយលក្ខណៈអញ្ចឹងទៅ
ក៏ប្រើពាក្យថាសុខវេទនានិងទុក្ខវេទនាទៅហ្នឹងគឺប្រើដោយលក្ខណៈទេប៉ុន្តែបើយើងប្រើដោយភាពជាធម៌ក្នុងការស្អយអារម្មណ៍ដើម្បីកុំឲ្យច្រឡំគ្នាគឺយើងប្រើសមមនោសតោមមនោសតែម្ដងទៅកុំឲ្យច្រឡំគ្នាជាមួយនឹងសុខទុក្ខផ្លូវកាយណាព្រោះការប្រព្រឹត្តកន្លងសិក្ខាបទនេះមួយនេះមួយត្រូវប្រព្រឹត្តដោយអកុសលចិត្តដែលជាប្រភេទលោភៈជាប្រភេទតោសៈណាដែលនាំឲ្យប្រព្រឹត្តកន្លងជាប្រភេទមោហៈអីចឹងទៅណាចឹងយើងឃើញថាកាលណាបើនិយាយអំពីបាណាតិបាតការសម្លាប់សត្វហ្នឹងប្រកបដោយតោមនោសវេទនីណាជាទុក្ខផ្លូវចិត្តជាទុក្ខផ្លូវចិត្តណាហើយមិនមែនផលទេក្នុងទីនេះជាតួចិត្តដែលជាអកុសលដែលត្រូវប្រព្រឹត្តធ្វើនៅអកុសលកម្មចឹងការសម្លាប់គឺកើតដោយតោសៈមូលចិត្តហើយតោសៈមូលចិត្តនឹងឯងដែលប្រកបជាមួយតោមនោសវេទនាណាចឹងមានន័យថាការប្រព្រឹត្តទៅនៅក្នុងការសម្លាប់ហ្នឹងគឺប្រកបដោយតោមនោសវេទនាណាជាសេចក្តីទុក្ខផ្លូវចិត្តមានន័យថាពេលដែលកំពុងសម្លាប់ហ្នឹងមិនមែនជាការសប្បាយរីករាយអីនោះទេអ្នកខ្លះគិតថាសប្បាយក្នុងការសម្លាប់ណាសប្បាយក្នុងការសម្លាប់តាមពិតចិត្តដែលសប្បាយក្នុងពេលហ្នឹងដែលជាប្រភេទលោភៈហ្នឹងវាមិនមែនដើរតួជាអ្នកសម្លាប់ទេណាគឺវាជាប់ចំពាក់ទៅជាមួយនឹងការសម្លាប់មានន័យថាចូលចិត្តចូលចិត្តក្នុងការសម្លាប់អាហ្នឹងជាប្រភេទនៃលោភៈណាប៉ុន្តែក្នុងគណៈដែលលើគ្រឿងសត្រាឬក៏លើដំបងអីជាដើមសម្លាប់ហ្នឹងមិនមែនជាលោភៈទេមិនមែនជាចិត្តដែលប្រព្រឹត្តទៅជាមួយនឹងសោមនស្សទេគឺជាចិត្តដែលប្រព្រឹត្តទៅជាមួយនឹងតោមនស្សមានន័យថាថ្នាំងថ្នាក់គឺមិនពេញចិត្តមិនចង់ឲ្យជីវិតហ្នឹងតាំងនៅមិនចង់ឲ្យជីវិតហ្នឹងរស់នៅទើបកើតនៅបដិខៈគឺមិនពេញចិត្តជាមួយនឹងការរស់នៅរបស់សត្វហ្នឹងហើយក៏ប្រហាទៅអញ្ចឹងពេលហ្នឹងគឺតោសៈមូលចិត្តកើតឡើងទៀតណាតោសៈមូលចិត្តកើតឡើងដែលកើតព្រមជាមួយនឹងតោមនោសវេទនាហ្នឹងណាហ្នឹងការសម្លាប់ហ្នឹងទើបយើងឲ្យឈ្មោះថាប្រកបដោយតោមនោសវេទនាគឺជាសេចក្តីទុក្ខផ្លូវចិត្តគ្រប់សិក្ខាបទទាំងអស់ឲ្យតែយើងឃើញពាក្យថាទុក្ខវេទនានោះក៏គឺសំដៅយកតោមនោះនឹងឯងតាមផ្លូវចិត្តណាមិនមែនទុក្ខផ្លូវកាយទេហើយឃើញសុខវេទនាក៏ដោយគឺសំដៅយកសោមនោះតាមផ្លូវចិត្តឯនោះទេមិនសំដៅយកសុខវេទនាផ្លូវកាយឡើយហ្នឹងគឺខ្ញុំបានថ្មបញ្ជាក់ហើយបន្ថែមទៀតបញ្ជាក់បន្ថែមទៀតសារចុះសារឡើងហ្នឹងដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទដែលមានសេចក្តីជ្រះថ្លាក្នុងការស្ដាប់ព្រះធម៌បានយល់កាន់តែច្បាស់ទៅនៅក្នុងសិក្ខាបទនេះមួយនេះមួយទៅហ្នឹងអតនេទានឹងក៏អញ្ចឹងដែរប្រកបដោយវេទនា3គឺប្រកបដោយសោមនស្សតោមនស្សនៅពេលខាប្រកបដោយសោមនស្សគឺមានន័យថាការលួចនឹងឯងដោយលោភៈមូលចិត្តដែលជាប្រភេទលោភៈទី1ទី2ទី3ទី4លោភៈមូលចិត្តទី1ទី2ទី3ទី4
លួចដោយលោភៈដែលប្រកបដោយសោមនស្សនោះដែរហើយបើសិនជាការលួចនឹងឯងដោយការខឹងលួចបំផ្លាញអីជាដើមហ្នឹងគឺការលួចហ្នឹងក៏ប្រកបដោយតោមនស្សឬក៏ការភ័យខ្លាចណាចូលទៅលួចទ្រព្យគេហ្នឹងចូលទៅទាំងការភ័យខ្លាចអាហ្នឹងតោសៈទាំងគឺតោមនស្សវេទនាហ្នឹងហើយបើសិនជាការលួចនឹងឯងឃើញថាទ្រព្យសម្បត្តិហ្នឹងវាមិនសូវល្អមិនសូវមានតម្លៃអីទេអញ្ចឹងក៏ដាក់ចិត្តជាកដាលពួកអពេខាអញ្ចឹងទៅអាហ្នឹងគឺជាលោភៈមូលចិត្តដួងទី5ទី6ទី7ទី8ដែលកើតឡើងព្រមដោយអពេខាវេទនាហ្នឹងអញ្ចឹងការលួចហ្នឹងគឺប្រកបដោយវេទនា3ហ្នឹងតាមផ្លូវចិត្តទាំងអស់មិនតាក់ទងឲ្យតាមផ្លូវកាយទេទាំងណាមិនតាក់ទងតាមផ្លូវកាយទេកាមេសមិច្ឆាចារៈហ្នឹងក៏មានវេទនា2ដែរគឺមានតោមនស្សហើយនឹងអសោមនស្សនឹងអពេខាព្រោះការប្រព្រឹត្តកន្លងកាមកាមេហ្នឹងគឺប្រព្រឹត្តទៅដោយលោភៈមូលចិត្តណាមិនប្រព្រឹត្តទៅដោយតោសៈឬក៏មោហៈអីនោះទេគឺប្រព្រឹត្តដោយលោភៈមូលចិត្តណាការពេញចិត្តការជាប់ចិត្តទៅនៅក្នុងកាមនៅក្នុងកាមគុណនោះគឺសំភ័សឬក៏ផតពៈណាហើយបើការប្រព្រឹត្តនឹងដោយការសប្បាយរីករាយលោភៈនឹងប្រកបដោយសោមនស្សទៅហើយបើប្រព្រឹត្តនឹងឯងបងើយបងើយកដាកដាទេលោភៈនឹងក៏ប្រកបដោយឧបេខាអញ្ចឹងទៅណាហ្នឹងគឺកាមេសមិច្ឆាចារៈហ្នឹងទៅហើយមោសាវាទក៏មានវេទនា3ដែរគឺសោមនស្សតោមនស្សនិងឧបេខាព្រោះការនិយាយកុហកហ្នឹងនិយាយដោយលោភៈមូលចិត្តក៏មាននិយាយដោយតោសៈមូលចិត្តក៏មានអញ្ចឹងកាលណាបើនិយាយដោយលោភៈមូលចិត្តគឺលោភៈមូលចិត្តហ្នឹងប្រកបដោយសោមនស្សផងប្រកបដោយពេខាផងកាលណាបើនិយាយដោយតោសៈមូលចិត្តតោសៈមូលចិត្តគឺប្រកបដោយតោមនស្សអញ្ចឹងទៅអញ្ចឹងបានការនិយាយកុហកហ្នឹងគឺប្រកបដោយសោមនស្សវេទនាតោមនស្សវេទនានិងឧបេខាវេទនាអញ្ចឹងទៅទាំងនឹងអស់មកខ្ញុំណាស់អាត្មាបញ្យលប៉ុណ្ណឹងបញ្ជាក់ថែមទៅលើមេរៀនដែលបានបញ្យលពីមុនមកហើយនោះណាអស់មកហើយសូមប្រគេនបុណ្យជូនបុណ្យគ្រប់ព្រះអង្គគ្រប់គ្នាទាំងសូមអនុមោទនាចម្រើនពរញាតិញោមប៉ុណ្ណឹងដែរបង